មកដល់កន្លែងមន់ហើយឥឡូវនេះមុននឹងយើងយកមន់ទៅលក់ក៏យើងបានសាកមន់សិនបាទមន់នេះអាយុគឺចូល5ខែបងប្អូនអរគ្នានេះមើលសាច់មន់មន់ស្រែគេស៊ីស្រូវស៊ីអង្គនេះឃើញទេបាទខ្ញុំមានជំងឺអាស៊ីតសន្លាក់អញ្ចឹងពេទ្យក៏ថាញ៉ាំមន់បានតែតមគ្រឿងសមុទ្រមួយនឹងសាច់ក្រហម ពេលក្នុង Facebook មកមើលហូតាមដល់ប៉ិនអត់ខ្លាទៅខ្លាតែកូនម៉ែទៅហើយ អឺមានជាតិបងប្អូនអរគ្នាឆ្ងាញ់មន់ស្រែស្វិតល្មួតល្អបងប្អូនអរគ្នាចឹងឲ្យមិនខកចិត្តទេថ្ងៃនេះមើលសិនស្អែកនេះយើងមានប្រហែលជាក្នុង30មន់ទៅ40មន់យើងសួរបងប្អូនអរគ្នាផ្លូវទៅទិញមន់ស្រែបាទហេតុអីបានមន់ស្រែលក់លក់អត់លក់លក់អត់ទេបងប្អូនដោយសារទិញមន់ស្រែអត់បានបងប្អូនឃើញនេះទៅនេះបាទមើលតែផ្លូវដឹងឯងបងប្អូនហើយចេញពីភ្នំពេញមក130គីឡូទៅវិញទៅមកវា260 260ត្រូវនៅដើមអីគេដើមគេហៅដើមកន្ទួតព្រៃអានោះកន្ទួតព្រៃនេះបងប្អូនណាផ្លូវខ្ញុំទៅទិញមន់ស្រែបងប្អូនណាបាទសួរថាមន់ស្រែហ្នឹងមន់របៀបម៉េចមន់ស្រែហ្នឹងគឺមន់ដែលនៅស្រុកស្រែគេចិញ្ចឹមគេចិញ្ចឹមបែបធម្មជាតិគេមានពោតគេមានស្រូវគេមានបន្លែហើយពេលដែលវាពេលដែលស៊ីចំណីហើយវាគេបលែងឲ្យដើរស៊ីចឹងទៅក្នុងដុកក្នុងព្រៃចឹងទៅពេលខ្លះបលែងទៅ50 30ទៅមកវិញបាត់2បាត់3ចឹងពេលខ្លះអ្នកខ្វៀលគោបាញ់ពេលខ្លះសកាស៊ីពេលខ្លះពោះចឹកស៊ីអីចឹងទៅអាហ្នឹងខ្ញុំរាប់ចាំហ្នឹងពេលពិសេសសកាសត្វស្កាហ្នឹងគឺស៊ីមន់សាហាវអាហ្នឹងកូនក៏ស៊ីមេក៏ស៊ីដែរអឺអ្នកនាំផ្លូវវិញទៅដល់ណាមិញហ៎ជីមិញនៅណាមកមកទៀតគេបងប្អូនឃើញទេហើយបញ្ជាក់មួយទៀតបងប្អូនអរគ្នាអ្នកដែលទិញមន់បាទដែលកំងមន់ម្នាក់5ម្នាក់6ម្នាក់7ម្នាក់8ហ្នឹងបាទស្អែកនេះយើងអាចបានមន់ឲ្យបងប្អូនអរគ្នាហើយហើយបងមើលទេសបងប្អូនមើលទេសភាពបាទទេសភាពទាំងអស់គ្នាបាទទេសភាពទាំងអស់គ្នាបងប្អូនមើលទៅស្អាតមែនទែនដងភ្នំច្រឡងដងអូបងប្អូនអរគ្នាបងប្អូនមើលទាំងអស់គ្នាវាលស្រែវាលស្រូវបងប្អូនមើលមើលបាទឥឡូវនេះយើងមកទិញមន់ផងបាទយើងលក់សាប៊ូផងឥឡូវនេះគឺជាសម័យទំនើបសម័យ AI បាទបច្ចេកវិទ្យាទាន់សម័យលឿនមែនទែនចឹងហើយយើងធ្វើទាំងអនឡាញយើងធ្វើទាំងចុះផ្ទាល់តែបញ្ជាក់តិចថាមន់ស្រែมันអាចអនឡាញហើយมันចុះទិញបានទេមានន័យថាយើងត្រូវចុះទៅមើលទីតាំងរបស់គាត់ថាមន់នឹងគាត់ចាំមិនចាំធម្មជាតិមិនពេលខ្លះអ្នកខ្លះធ្វើបាបខ្ញុំធ្លាប់រកស៊ីមន់ដំបងបងប្អូននឹងមិនហីមន់ស្រែមន់ធម្មជាតិមន់ស្រែមន់ធម្មជាតិបងប្អូនដល់ពេលចាប់មកឲ្យមន់80ថ្ងៃមន់3សាសអស់មន់នេះមន់កសិអាមន់នេះគេហៅមន់អីមន់3សាសចឹងឯងមន់អាមន់ចាំមកអើយបងប្អូនឲ្យខ្ញុំអ្នករកស៊ីអនឡាញខ្ញុំអ្នកច្បាស់ខ្ញុំអ្នកស្រែខ្ញុំកូនអ្នកស្រែដែរខ្ញុំដឹងថាមន់ស្រែមិនខ្ញុំដឹងបងប្អូនអ្នកគ្នាបញ្ជាក់ថាមន់ស្រែបងប្អូនហើយចាំថាតលតែអាយុ4ខែកន្លះ5ខែទៅ6ខែទៅបានមន់ស្រែនឹងវាមានរសជាតិឆ្ងាញ់វាមានរសជាតិឆ្ងាញ់ញ៉ាំទៅស្វិតប្រមួតឆ្ងាញ់ល្អហើយបងប្អូនឃើញផ្លូវនេះនេះផ្លូវទៅចាប់មន់នេះដល់កយនេះបាទហើយឡានទៅធ្វើហើយតែមិនអីទេកង់ទៅមានលុយដូងឲ្យមុន2គ្រាប់ដែរនេះស្រែមិនស្រែបងប្អូនមើលខ្លួនឯងទៅអានេះលក្ខណៈស្រែហើយវាលក្ខណៈស្រែចូលព្រៃបងប្អូនមិនមែនស្រែធម្មតាស្រែវាលទេណាកាត់វាលចូលព្រៃហ្នឹងហើយដល់កអាយ៉ាបងក៏ឈប់ធ្វើអីទៅរួចអត់ចាំទេអើយមិត្តភក្តិសម្លាញ់ហើយណែនាំមកកន្លែងមន់នេះដល់កស្រែរបស់គេមែនស្រែមែនស្រែមែនបាទស្រែព្រៃភ្នំមែនវីដេអូនេះជាពិសេសជូនទៅដល់បងប្អូនហើយជាពិសេសមួយទៀតឲ្យបងប្អូនអរគ្នាអឺគេថាឲ្យមានទំនុកចិត្តជាមួយនឹងសឿនវីតាព្រោះសឿនវីតានេះបត់ទៀតយើងចូលព្រៃទៀតណាប្លុកព្រៃមែនតែផ្លូវល្អអឺតែពិត location វិញវាឲ្យត្រូវឯងមិញតើយើងចេញពីនោះមកវិញយល់ទេហើយវាប្រាប់អីសិតអីគេឆ្លងកស៊ូអឺនេះកស៊ូស៊ូដល់ផ្ទះបាទនេះបងប្អូនអរគ្នាបាទការរ៉ូស៊ីបងប្អូនត្រូវតែមានការអត់ធ្មត់បើសិនជាយើងចង់រ៉ូស៊ីលក់ដូរបើសិនជាយើងចង់បានអឺ យូរអង្វែងយើងត្រូវតែចោះខ្លួនឯងផ្ទាល់បងប្អូនធ្វើអីដល់ខ្លួនឯងបាទពឹងពាក់គេខូចទីផ្សារខ្លួនឯងបាទតែពឹងពាក់គេខូចទីផ្សារខ្លួនឯងយើងត្រូវការមន់4ខែ4ខែកន្លះ5ខែ6ខែយើងត្រូវការពិសេសគឺ5ខែកន្លះទៅ6ខែនឹងពិសេសឲ្យឆ្ងាញ់បាទហើយពិសេសឆ្ងាញ់តែបើគេយកមន់3សះ2ខែយកមកឲ្យយើងស៊ូថាយើងទៅមុខរួចអត់វាទៅមុខបានទៅបានតែម្ដងអ្នកទិញរបស់យើងទិញតែមួយដងបាទมันអាចបានពីរដងទេព្រោះមន់អត់ឆ្ងាញ់សាច់ផុយសាច់ល្អិលមន់ប្រើចំណី100%បងប្អូនអរគ្នាហើយបញ្ជាក់មន់ស្រែធម្មជាតិខ្ញុំបញ្ជាក់បងប្អូនណាក៏គេឲ្យស៊ីចំណីដែរតែគេឲ្យស៊ីចំណីពីទូចទូចកូនមន់គេប្រើចំណីវាដើម្បីឲ្យវាឆាប់ធំបន្ទាប់មកបានមួយខែគេចាប់ផ្ដើមឲ្យស៊ីស៊ីស្រូវស៊ីពោតស៊ីអីគេកិនចំណីវាស៊ីអញ្ចឹងទៅបាទព្រោះយើងដឹងហើយអ្នកចាំមន់រាល់ថ្ងៃនេះគាត់ក៏មានលាយចំណីខ្លះខ្លះដើម្បីបំពន់មន់ឲ្យឆ្ងាញ់បំពន់មន់ឲ្យស៊ីចំណីគេមានវ៉ាក់សាំងមានថ្នាំទម្លាក់ព្រូនវាអីដែរអញ្ចឹងបងប្អូនអរគ្នាណាអីបងប្អូនខ្ញុំថតឲ្យតទៅដល់កន្លែងមន់ មកពីផ្លូវទៅទៅមុខទៀតយ៉ាងណា អើយដល់ក មានផ្ទះ មានផ្ទះតា ចូលចូលមក2គីឡូមានផ្ទះ ហាហាហាធម្មជាតិ មកយប់រមិនឃើញ អឺមកយប់មិនទេជីវិតតស៊ូដើម្បីកាពះទៀតនេះ នេះអាត្រួយនេះឈូអែមយូអែម អីគេ អាស្អីគេ អានេះដើមតដិតធ្វើទឹកគ្រឿងក៏ឆ្ងាញ់ដែរបុកទឹកគ្រឿងឆ្ងាញ់អាផ្លែតដិតនេះអូតោហើយតោហើយអូខេ បងហើយបងបងមកដល់នេះមានផ្ទះគេតា ដល់បងប្អូនមើលអំពៅនេះជាការអំពៅបងប្អូនបញ្ជាក់ខ្ញុំមកអូរ៉ាល់មកចាប់ចិត្តនៅភ្នំអូរ៉ាល់ឆ្ងាយដែរណាពីពេញមកឆ្ងាយណាស្រែវាស្រែវាស្រូវអូមានផ្ទះគេតា ផ្ទះគាត់មានការអំពៅ មានអីមានចការអំពៅមានអីដែរបងប្អូនមិនខ្វះម្ហូបទេនៅនេះហ៎ស្រុកនេះមិនខ្វះម្ហូបទេមិនខ្វះម្ហូបទេបងប្អូនហើយ តែកុំបានតែចូលមកចង់3គីឡូជាងផ្លូវ ញាក់សាច់ទៅទៅមក មួយការចាំទីទៀត មានចាំទីណា ទេគាត់មានស្រះទឹកទៀតមកបង គេអូនៅនេះយើងចាំមកចាំអីអីហ៎ ក្នុងហ្នឹងមិនចូលទេ មិនចាគេចូលបានតាមិនឯងជប់ទៅមិនខ្លាចធ្លាក់ស្រះ វាប៉ះកោត អីសេះស្បូវទៅឡានវាមកវាចូលកើត បងប្អូនស្រះ កន្លែងកំសាន្តធ្វើអីណាអីមកអេមកគេដែរណា អូឆ្កែស្អាតទេនេះ អូញាក់សាច់ ដល់ក្នុងមិនដឹងអេ អានេះបារាំងអេកុំខាំមកមកថ្មិញអាបងម្ដងបងអ្នកគ្នាម្ដាយពួកម៉ាក់បាទស្ងោអស់មន់មួយហើយឥឡូវយកមកឲ្យមួយទៀតខ្លាចអត់គ្រប់អញ្ចឹងណាបាទអរគុណណាស់ម៉ែអរគុណ ខ្ញុំគេហៅអានគ្នាទៅ បាទម៉ែបាទអីទេរាល់រាល់ថ្ងៃបាក់រោមនេះល្អហ៎បាទ បាទអត់ណាកូនម៉ែអត់មានត្រូវមានអីបាទ អត់មានអីតែមានចិត្តមកមន់ចង់ហូបបានក៏បានតែមានចិត្ត